យើងសូមងាកមករឿងអាមសៀសំរាំងស៊ីដល់ពេលហើយសូមស្ដាប់សំរាំងស៊ីទម្លាក់ចលនាខុសច្បាប់ចោលចាប់យកបាក់ខ្មោចសូមស្ដាប់ក្រោយពីផ្លត់ស្នៀតនយោបាយជាច្រើនលើកច្រើនសារជាមួយនឹងកឹមសុខាដៃគូនយោបាយរបស់ខ្លួនលើការគ្រប់គ្រងឥទ្ធិពលរបស់បកប្រឆាំងកើតចេញពីការដាក់ទុនរកស៊ីរួមគ្នានិងបាត់បង់ទីតាំងឈរជើងនយោបាយរួចមកសំរាំងស៊ីបាននឹងកំពុងប្រើប្រាស់កម្លាំងស្មោះត្រង់របស់ខ្លួនមួយចំនួនតូចដែលបានចូលរួមបង្កើតចលនាឧទាមសង្គ្រោះជាតិជាមួយខ្លួនឲ្យធ្វើបកប្រហាក្រោមរូបភាពសន្និបាតពិភពលោកសាខាបកសង្គ្រោះជាតិដើម្បីទាញយកមកវិញអំណាចគ្រប់គ្រងខ្មោចបកសង្គ្រោះជាតិនិងសិទ្ធិអំណាចផ្សេងទៀតដែលខ្លួនធ្លាប់មាននៅថ្ងៃទី1និងថ្ងៃទី2ខែធ្នូឆ្នាំ2018នៅរដ្ឋចอร์เจียសហរដ្ឋអាមេរិកដែលក្រុមចលនាសង្គ្រោះជាតិនៅតាមបណ្ដាប្រទេសនានានៅលើពិភពលោកបានឡំខ្លួនធ្វើជាតំណាងសាខាគណៈបកសង្គ្រោះជាតិនិងរៀបចំពិធីបង្គ្រប់កិច្ចមួយដើម្បីលើកតន់ដឹកសំរាំងស៊ីឲ្យឡើងធ្វើជាប្រធានខ្មោចបកសង្គ្រោះជាតិជាផ្លូវការនោះហើយពេលនោះកឹមសុខាដែលគេលើកតម្កើងថាជាប្រធានបកស្របច្បាប់ទោះបីជាបកសង្គ្រោះជាតិត្រូវបានរំលាយនិងបែកបាក់ខ្ទេចខ្ទីហើយក៏ដោយនឹងទៅក្លាយជាលោកប្រធានដ៏គ្មានតម្លៃម្នាក់កឹមសុខានឹងត្រូវសម្រាកទៅតាមយុទ្ធសាស្ត្ររបស់សំរាំងស៊ីនិងគូកនបកក្បត់របស់ខ្លួនដែលបានគូសវាសទុកដោយលើកឡើងថាបើបន្តទុកកឹមសុខាឲ្យមានឈ្មោះជាប្រធានគឺគ្មានប្រយោជន៍ឡើយនឹងក៏មិនអាចធ្វើអ្វីកើតទេសូម្បីជួយប្រោះខ្មោចបកសង្គ្រោះជាតិឲ្យរស់ឡើងវិញក៏មិនកើតដែរព្រោះកឹមសុខាត្រូវបានឃុំខ្លួនស្ថិតក្រោមការត្រួតពិនិត្យផ្លូវតុលាការរងចាំការជំនុំជម្រះក្តីពីបទសន្និដ្ឋានជាមួយបរទេសខុបខិតជាមួយបរទេសផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាស្របច្បាប់តាមរយៈផែនការបដិវត្តន៍ពណ៌ប៉ុនប៉ងឡើងដឹកនាំអំណាចតាមបែបមិនប្រជាធិបតេយ្យហេតុអ្វីបានជាសំរាំងស៊ីសម្រាប់ចិត្តបោះបង់ចោលចលនាសង្គ្រោះជាតិដែលខ្លួនបានបង្កើតហើយងាកមកចាប់ជុកខ្មោចគណបកសង្គ្រោះជាតិមកប្រើប្រាស់សម្រាប់ការបន្តអាជីពនយោបាយបោះបង់ស្រុករបស់ខ្លួនទៀតបាទតើមានអ្វីនៅពីក្រោយល្បិចកលនយោបាយពីលស៊ីពីលរបស់សំរាំងស៊ីទី1ចលនាសង្គ្រោះជាតិដែលសំរាំងស៊ីអះអាងថាគឺជាសម្បានជួយទាញសំពើខ្មោចគណបកសង្គ្រោះជាតិឲ្យបានឡើងគុករស់ឡើងវិញនោះបានស្លាប់ទៅវិញនៅក្នុងអំឡុងពេលបង្កើតឡើងនៅដើមឆ្នាំ2018នេះដោយសារតែគ្មានការចូលរួមពីកម្លាំងគ្រប់គ្រងរបស់កឹមសុខាកឹមមនុស្សវិជ្ជាចលនានេះមិនត្រូវបានទទួលស្គាល់ដោយសកម្មជនគ្រប់គ្រងរបស់ខ្លួនឡើយព្រោះពួកគេដឹងថាសំរាំងស៊ីបង្កើតចលនានេះឡើងគឺគ្រាន់តែដើម្បីដណ្ដើមយកអំណាចគ្រប់គ្រងខ្មោចបកសង្គ្រោះជាតិមកវិញតែប៉ុណ្ណោះព្រោះសំរាំងស៊ីអស់ជំនឿទៅលើកឹមសុខាដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិត្រូវបានតុលាការរំលាយព្រោះទង្វើក្បត់ជាតិរបស់ខ្លួនសម្រាប់សំរាំងស៊ីនៅពេលដែលគណៈបកសង្គ្រោះជាតិត្រូវបានរំលាយថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017គឺជាឱកាសមាសរបស់ខ្លួនដើម្បីដណ្ដើមតំណែងជាប្រធានកម្លាំងនយោបាយប្រឆាំងមកវិញតាមរយៈការបង្កើតចលនាសង្គ្រោះជាតិមកជំនួសនិងរំពឹងថាអាចប្រមែប្រមូលកម្លាំងនយោបាយដែលបែកបាក់ឲ្យមកស្ថិតក្រោមការគ្រប់គ្រងរបស់ខ្លួនវិញប៉ុន្តែក្តីរំពឹងនេះត្រូវបានរលាយនៅពេលដែលអន្តរជាតិមិនបានទទួលស្គាល់ចលនាឧទាមខុសច្បាប់របស់សំរាំងស៊ីហើយនៅតែបន្តទទួលស្គាល់ខ្មោចបកសង្គ្រោះជាតិកឹមសុខាថាស្របច្បាប់ហើយទទួលស្គាល់កឹមមនុស្សវិជ្ជាថាជាតំណាងស្របច្បាប់របស់ខ្មោចបកសង្គ្រោះជាតិសកម្មភាពដែលសំរាំងស៊ីធ្វើនៅក្នុងនាមចលនាសង្គ្រោះជាតិមិនត្រូវបានគេទទួលស្គាល់ឡើយហើយធ្វើឲ្យអន្តរជាតិខ្លាចរអាព្រោះពួកគេដឹងថាអ្វីដែលសំរាំងស៊ីធ្វើគឺខុសច្បាប់ខុសច្បាប់ទី1ព្រោះសំរាំងស៊ីបង្កើតចលនានយោបាយឧទាមមួយដែលមានចេតនាចង់ផ្ដួលរំលំរបបដឹកនាំស្របច្បាប់តាមរយៈបដិវត្តន៍ពណ៌ធ្វើនយោបាយប្រជុំបាយនិយមនិងប្រជាភិថុតនិងខុសច្បាប់ទី2ព្រោះការបង្កើតចលនាសង្គ្រោះជាតិរបស់សំរាំងស៊ីគឺជាការធ្វើបកប្រហាទី2
នៅក្នុងយុទ្ធនាការការទូតគៀងគោអន្តរជាតិឲ្យដាក់សម្ពាធនយោបាយនិងទណ្ឌកម្មសេដ្ឋកិច្ចមកលើកម្ពុជាធ្វើចលនាដោយក្រុមអ្នកនយោបាយប្រឆាំងរដ្ឋចោតស្រុកគឺបរទេសមួយចំនួននិយាយតែឈ្មោះគណៈបក្សសង្គ្រោះជាតិនិងកឹមសុខាតែប៉ុណ្ណោះមិនមាននិយាយឈ្មោះសមរង្ស៊ីឡើយការនេះបានធ្វើឲ្យសមរង្ស៊ីកាន់តែឯកោនិងកាន់តែត្រូវបានគេផាត់ចេញពីឆាកនយោបាយសមរង្ស៊ីបានដឹងខ្លួនដូចខ្មោចស្លាប់7ថ្ងៃថាខ្លួនអស់តម្លៃសម្រាប់លបែងនយោបាយរបស់បច្ចឹមប្រទេសមួយចំនួនពីមុនសមរង្ស៊ីគឺជាអាចងនយោបាយដ៏មានតម្លៃប៉ុន្តែដោយសារតែគូលជំហរក្រឡេចក្រឡេចនឹងធ្វើនយោបាយអពលអពែកសមរង្ស៊ីបានបាត់តម្លៃក្នុងនាមជាអ្នកនយោបាយបាត់តម្លៃក្នុងនាមជាកញ្ចក់បរទេសនិងអស់តម្លៃសម្រាប់ជារូបភាពនយោបាយបច្ចុប្បន្ននេះសមរង្ស៊ីមានតម្លៃខ្លាំងសម្រាប់ការអនុវត្តច្បាប់ព្រោះបានបំពេញច្បាប់នឹងត្រូវបានតុលាការកាត់ទោសដាក់ពន្ធនាគារជាច្រើនឆ្នាំមើលនេះក៏ដែរតែខ្លួនត្រូវបានចៅហ្វាយនាយរបស់ខ្លួនបំភ្លេចចោលនឹងស្ទើរតែភ្លេចមុខក្នុងចំណោមអ្នកគ្រប់គ្រងខ្លួននោះសមរង្ស៊ីត្រូវខ្នះខ្នែកនៅនីតិចុងក្រោយនៃជីវិតនយោបាយរបស់ខ្លួនដើម្បីស្វែងរកដកចោលហេតុដូច្នេះហើយបានជាសមរង្ស៊ីត្រូវធ្វើមុខក្រាស់ដើរត្រាច់ចរតាមប្រទេសនានាដើម្បីស្វែងរកជួបក្រុមអ្នកនយោបាយតំណាងរាស្ត្រឬក៏ព្រឹទ្ធសមាជិកប្រឆាំងដែលស្ថិតនៅក្នុងក្រុងបណ្ដាញគណបកប្រឆាំងជាមួយគ្នានឹងជួបប្រជុំថតរូបបង្អួតអ្នកគ្រប់គ្រងខ្លួនថាប្រទេសនេះឬប្រទេសនោះបានគ្រប់គ្រងខ្លួនមានតែប៉ុណ្ណឹងតាមពិតគឺគ្រាន់តែជាអ្នកនយោបាយប្រឆាំងនៃប្រទេសនោះមួយក្តាប់តូចប៉ុណ្ណោះមិនឆ្លោះបញ្ចាំងពីគោលជំហរនិងនយោបាយរបស់ប្រទេសនោះឡើយតាមពិតគឺគ្មានអ្វីសម្រាប់ជាដុំកំភួនឡើយក្រៅពីការធ្វើប្រជាពិធដ្ឋនិងសង្គ្រាមចិត្តសាស្ត្រជួននឹងឆាប់ពលរដ្ឋខ្មែរបានដឹងច្បាស់ថាក្រុមអ្នកនយោបាយរត់ចោលស្រុកធ្វើកាន់តែចាញ់ពេលវេលានឹងគ្មានបានទទួលលទ្ធផលអ្វីឡើយប៉ុន្តែក្រុមកឹមសុខាឯនេះវិញទេដែលទទួលបានការចាប់អារម្មណ៍និងយកចិត្តទុកដាក់ព្រោះកឹមសុខានិងកូនស្រីកឹមមនុស្សវិជានៅតែជាអាយ៉ងដ៏មានតម្លៃព្រោះបានឈរជាប់ជាមួយនឹងខ្មោចបក្សសង្គ្រោះជាតិហើយកឹមសុខារងគ្រោះរហូតដល់ជាប់គុកក៏ដោយសារតែផែនការបំផ្លាញកម្ពុជារបស់ពួកគេដូច្នេះរវាងសមរង្ស៊ីនិងកឹមសុខាគឺកឹមសុខានៅតែជាកូនអុកនយោបាយមានតម្លៃដដែលដោយមើលឃើញពីការមិនអើពើរបស់បរទេសមួយចំនួនលឿននឹងកាន់តែមានអារម្មណ៍ឯកោទៅឯកោទៅបងប្អូនយល់មិនដែរបានជាសមរង្ស៊ីចាប់ផ្ដើមប្រវេប្រវាររកការគ្រប់គ្រងខ្មោចបក្សសង្គ្រោះជាតិឡើងវិញនិងផ្សារភ្ជាប់ខ្លួននឹងការទាមទាររបស់បរទេសមួយចំនួនវិញដើម្បីខ្លួនអាចមានឱកាសទទួលបាននឹងការលើកលែងទោសក្នុងករណីមានដំណោះស្រាយនយោបាយដែលខ្លួនយល់សប្បាយជាយូរមកហើយនោះដើម្បីឈ្មោះទៅរកការក្តាប់ក្តាប់គ្រប់គ្រងខ្មោចបក្សសង្គ្រោះជាតិនេះពេលខាងមុខជាផ្លូវការសមរង្ស៊ីបានចាប់ផ្ដើមប្រើប្រាស់ឈ្មោះគណៈបក្សសង្គ្រោះជាតិពេញមាត់និងនិយាយពេញមាត់ថាខ្លួនតំណាងឲ្យផលប្រយោជន៍នៃខ្មោចបក្សសង្គ្រោះជាតិប៉ុន្តែទោះបីជាសមរង្ស៊ីបោះបង់ចោលចលនាសង្គ្រោះជាតិនិងងាកមកចាប់យកខ្មោចបក្សសង្គ្រោះជាតិនៅពេលនេះក៏អ្វីបានហួសពេលនិងអកសើនយោបាយបាត់ទៅហើយអកសើនយោបាយរបស់សមរង្ស៊ីនៅពេលនេះគឺក៏សមរង្ស៊ីនឹងគ្មានវាសនាទទួលបានការលើកលែងទោសចំពោះបទល្មើសរបស់ខ្លួនទៀតឡើយព្រោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីសន្យាកាត់កដៃបង្គំទូលថ្វាយស្នើសុំព្រះមហាក្សត្រខ្មែរលើកលែងទោសទៅពេលអូនតដិតសមរង្ស៊ីនោះបានសន្យារួចហើយថានឹងមិនចុះហត្ថលេខាស្នើសុំឲ្យមានការលើកលែងទោសចំពោះតដិតសមរង្ស៊ីជាជនក្បត់ជាតិតពីឪពុកដល់កូននេះទេសម្ដេចសន្យាជាអឡារិទ្ធានឹងកាត់ដៃស្ដាំសម្ដេចចោលប្រសិនបើចុះហត្ថលេខាលើកលែងទោសឲ្យតដិតសមរង្ស៊ីជាលើកទី3ពួកខ្ញុំបានដាក់ហើយថាបើសិនជាខ្ញុំលើកលែងទោសឲ្យអាចោអាចក្រៃមួយហ្នឹងខ្ញុំសុខចិត្តកាត់ដៃស្រាប់របស់ខ្ញុំគាត់ចោអាចក្រៃមួយហ្នឹងរឿងអាហ្នឹងមួយគឺកុំសង្ឃឹមកុំសង្ឃឹមបាច់ខាតហើយបើចង់សង្ឃឹមត្រូវមកចូលគុកនៅស្រុកខ្មែរសិនអាហ្នឹងគឺមានតែប៉ុណ្្នឹងស្អែកចូលឡើងបាច់
តម្លៃនយោបាយសំរងស៊ីបានចប់ទាំងស្រុងមួយណាមួយសំរងស៊ីខ្លាចគុកណាឆ្នាំ2018ព្រោះសំរងស៊ីចាញ់ទាំងយុទ្ធសាស្ត្រនយោបាយដែលញុះញង់បើឯកភាពតាមបទអត្ថាធិប្បាយនេះសូមជួយខមមិនអូខេម្នាក់មួយជាមតិតោះពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតចំនួន83កណ្ដាក់សញ្ញា 2% ដែលបានទៅបោះឆ្នោតហើយក្នុងនោះប្រមាណ 77% បោះឆ្នោតគាំទ្រគណបកប្រជាជនកម្ពុជាគាំទ្រសម្ដេចតេជោធ្វើជានាយករដ្ឋមន្ត្រីក៏សំរងស៊ីទោះខំធ្វើបកប្រហារនៅដើមខែធ្នូខាងមុខក៏មិនអាចជួយសង្គ្រោះជីវិតនយោបាយដល់អភិរក្សស្មីរបស់ខ្លួនបានឡើយទោះបីជាខំប្រឹងទម្លាក់ចោលចលនាឧទាមខុសច្បាប់មកចាប់យកខ្មោចបកសង្គ្រោះជាតិវិញក៏ដោយអស់ទាំងបកបាត់ទាំងកម្លាំងគាំទ្រសូម្បីតែកម្លាំងធ្វើបាតកម្មក៏ប្រមូលមិនបានកាលពីថ្ងៃទី31ខែតុលាឆ្នាំ2018នៅចំពោះមុខគណៈកម្មការករណីជាច្រើនអូខេម្នាក់មួយខេត្តកណ្ដាលសម្ដេចនាយកហ៊ុនសែនបានផ្ដាំទៅអ្នកនយោបាយមួយចំនួនឲ្យចាំថាខ្មោចដែលស្លាប់ហើយមិនអាចរស់ឡើងវិញបានទេបាទសម្ដេចនាយកហ៊ុនសែនបានបន្តថាឆ្កែខំជើងយើងយកមាត់ទៅខំជើងឆ្កែវិញមិនកើតឆ្កែព្រុសយើងយើងមិនអាចព្រុសវិញទេដូច្នេះសំរងស៊ីគ្មានតម្លៃអ្វីឲ្យពលរដ្ឋខ្មែរតបតឡើយព្រោះជននេះគឺជាជនចង្រៃសម្រាប់ជាតិនឹងជាសត្រូវរបស់ប្រជាជនសត្រូវនៃសន្តិភាពនឹងការអភិវឌ្ឍសូម៥ទៅមនុស្សខ្លះរងចាំទៅអូខេដែរទេមកតែបងផងយើងមិនអាចយល់ឡើងវិញទេនងហ่าសូមចាំថ្ងៃចាំទៅសូមចាំចាំតើបាទអ្នកខ្លះហ៊ាននិយាយដល់ប៉ុណ្ណេះពេលដែលឯងនៅក្នុងប្រទេសវាថាដល់ទៅលោកហ៊ុនសែនមកច្បាស់ជាគាត់ប្រកាសឲ្យពធុបធយរបៀបណាឯងពធុអ្ហាសំទោសពេលដែលលោកឯងនិយាយទៅព័ត៌មានដែលលោកឯងនិយាយព្រាមហ្នឹងវាបានចូលមកក្នុងទូរស័ព្ទរបស់ហ៊ុនសែនរួចស្រេចទៅហើយណាចារកម្មមិនចេះទៅរួចប្រមាណកន្លែងឲ្យខ្ញុំចង្អុលឈ្មោះក្នុងហ្នឹងមានអ្នកទៅក៏ខុសណាតែនិយាយតែពេលដែលលោកហ៊ុនសែនត្រឡប់មកវិញច្បាស់ជាគាត់ប្រកាសបន្ទូបន្ទោយណាពេលដែលឯងទៅក្រៅប្រទេសវាថាចាំចាំគាត់ត្រឡប់មួយដល់ទៅពេលឯងនៅក្នុងប្រទេសថាតែទៀតចាំគាត់ទៅក្រៅប្រទេសមកក៏គេស្គាល់ពីនងមកហើយទៅចេះអានេះភូតប្រចាំថ្ងៃវាមិនភូតតែដល់មនុស្សចឹងពេកមិនដឹងថាម៉េចដឹងថាម៉េចជាមួយវាក៏មិនកើតអារបៀបឆ្កែខំជើងយើងយកមាត់ទៅខំជើងឆ្កែវាអត់កើតយកជើងធាក់វាទៅមិនដាច់ព្រោះយើងព្រោះវាវិញវាមិនកើតព្រោះស្អីបាទຕົកឲ្យអង្គពុកប្រាយយើងចាត់ការអូខេឥឡូវនេះបងប្អូនសូមរងចាំមើលព្រឹត្តិការណ៍ដើមខែធ្នូខែ12ខាងមុខនេះឥឡូវនេះសំរងស៊ីកំពុងតែប្រើយុទ្ធនាការប្រមូលហើយគេប្រើពាក្យថាសន្និបាតថ្នាក់ពិភពលោកអូម៉ែអើយមានបងប្អូនណាបានឃើញសំរងស៊ីផុសហ៎ហោះថ្ងៃហ្នឹងថ្ងៃ5ហ្នឹងសំរងស៊ីបានផុសថាសូមឲ្យបងប្អូនអ្នកស្នេហាជាតិស្នេហាគណៈបកសង្គ្រោះជាតិទាំងអស់នៅទូទាំងពិភពលោកសូមអញ្ជើញខ្ចប់លុយដាក់សំសម្បត្តិទៅជួបគាត់នៅសហរដ្ឋអាមេរិកដើមខែ12នេះបងប្អូនចាំមើលតែយើងនិយាយចឹងហើយដូចហែកលុយសំរងស៊ីកវត្តចោលចឹង
បងប្អូនចាំមើលណាអញ្ចឹងបានអភិសំរាំងស៊ីនេះខំជាមួយអាតាសវណ្ណនឹងសម្បើមណាព្រោះយើងដឹងមុនតាមការពិតគោលដៅរបស់សំរាំងស៊ីទៅមានតែ2ច្រកទេទី1គឺទៅប្រមូលលុយប្រមូលបច្ច័យចរិតអមសៀសំរាំងស៊ីនឹងគឺទទួលផែនការពីប្រពន្ធរបស់គាត់ជូឡុងស៊ូមារ៉ាត្រូវតែរកប្រាក់ឲ្យបានក្នុងមួយឆ្នាំយ៉ាងតិចក៏2ឬ3លានដុល្លារដែរចូលក្នុងកប៉ាល់អាវតាសំរាំងស៊ីហមបានញ៉ាំងលក្ខជាតិផុតជើងវិដីឡូវនេះរឿងនឹងវាអញ្ចឹងណាអសន្តរាបើឯងភ្លើឯងមិនដឹងទេឯងស៊ូអញគ្រប់វេទកាទាំងអស់គឺអាមសៀសំរាំងស៊ីនឹងគឺប្រមូលលុយយើងទីទៀងគាត់អារឿងប្រមូលលុយគាត់បដូរក្បាច់ទៅលក់សភៅលក់សភៅវាមិនសូវដាច់វាបានតិចពេកឥឡូវដាក់សោមសម្បត្តិទៀតយើងមានផោះតាងអារឿងដាក់លុយសោមសម្បត្តិទាំងយើងមានផោះតាងហើយកុំថាយើងហើយនិយាយនឹងនិយាយសំអុយមេឃនៅក្បែរនឹងអត់បោះអាវីដេអូដែលសំរាំងស៊ីដាក់លុយក្នុងកប៉ាល់អៅធំគាត់ផ្លាប់គាត់ថាសុំថតសែលហ្វីជាមួយសំរាំងស៊ីប្តីបើទៅប្រាប់ប្តីប្រពន្ធណាត្រូវមានសោមសម្បត្តិ2ប្តីសោមសម្បត្តិ1ប្រពន្ធសោមសម្បត្តិ1ហើយចាំរៀបអាវឈរថតទៅថតហើយចូលមកទៀតតំងជួរគោលដៅរបស់សំរាំងស៊ីគឺទៅប្រមូលលុយនៅអាមេរិកនីចុងឆ្នាំមួយឆ្នាំក៏ត្រូវប្រមូលម្ដងហើយម្ដងនេះដោយសារគាត់ប្របាក់ជិះយន្តហោះទៅប្រមូលគ្រប់កន្លែងពេលគាត់អំពាវនាវធ្វើជារូបភាពថាធ្វើសន្និបាតធំមួយល្បិចគាត់ទៅរកលុយបងប្អូនជឿថាអញ្ចឹងដែរអត់ជឿតាមសៀសំរាំងស៊ីទៅប្រមូលលុយដែរឬទេមេទៅអត់ឃើញវិយូខ្ញុំកោតចិត្តបងប្អូនខ្មែរយើងដែលនៅក្រៅប្រទេសដែលនៅតែលង់ជឿអំសៀសំរាំងស៊ីហើយចេះតែឲ្យលុយទៅគាត់បងប្អូនល្មមភាក់ខ្លួនដែរមែនតាតាមស្ដាប់អង្គពុកប្រាជ្ញយើងក៏យូរដែរហើយល្មមហ្នឹងល្មមឆ្លាតបន្តិចទៅហើយទុកលុយទិញទៅដោះគោឲ្យកូនទៅហេអឺបាន 1K ស្ទាប់តែដាច់បាត់នោះ Vivo បណ្ដោយមានអាណាមឆាឆៅភេតតាសវណ្ណទៀតហ៎អញសង្ស័យហ៎បៃសង្ស័យហ៎បងប្អូនអើយមិនដែលជួបទេនេះឲ្យតែចាប់និយាយរឿងក្តៅដល់បោះសំរាំងស៊ីហ្នឹងគឺថាមានអាណាក់មកចូលមកឆាឆៅពេកហ្មងដាច់បាត់បងប្អូនជួយវល់ត្រឡប់មកវិញមកបាទដាច់បាត់បងប្អូនមើលណាកំពុងតែជក់ដៃកំពុងតែជក់មាត់ហ្នឹងនិយាយរឿងសំរាំងស៊ីហ្នឹងគឺថាឲ្យតែមិនដឹងយ៉ាងម៉េចមកពួកអាឆ្កែកាចរបស់វាណាបងប្អូនវាតាមឃ្លាំមើលពេកអាអង្គពុកប្រាជ្ញយើងនឹងគឺសម្បើមដៃហ្មងមិនដឹងជាវាចេះធ្វើម៉េចកលាច់យ៉ាងម៉េចវាធ្វើឲ្យវា report យ៉ាងម៉េចយើងក៏មិនយល់បងប្អូន
ឲ្យតែនិយាយដល់ចំណុចអាក្រក់របស់សំរងស៊ីនិយាយរឿងការពិតរបស់សំរងស៊ីគឺថាវាតាមឆាឆៅភេកយើងហ្មងមើលបងប្អូនអញ្ជើញបាទអញ្ជើញត្រឡប់មកវិញម្ដងទៀតបាទយីសំបើមែនអីបច្ចេកវិទ្យាវាខ្លាំងណាស់បងប្អូនណាពួកហ្នឹងណាបាទអូនមិនបាច់ទេមិនដាច់ចឹងអ៊ំវាដាច់ហ្នឹងអាមេងវាមិនមិនដាច់ចឹងអ៊ំគឺដាច់តែបងកំពុងតែនិយាយដាច់ផឹងមកខែអីហ្មង1000អ្នកកំពុងតែទស្សនាយ៉ាងជក់ចិត្តដិតអារម្មណ៍ពួកដល់រឿងក្តៅហើយបាទដល់ចំណុចក្តៅហើយបាទដាច់ផឹងអេហើយសេវាអត់មានទេណាបងប្អូនពេញបឹកបាទអ៊ីនធឺណិតខ្ញុំគឺពេញបឹកហ្មងអត់មាន slow ហើយវិលអីតាក់តិចអត់ទេដាច់ផឹងហ្មងដូចមានស្អីមករំខានយើងក៏មិនយល់បាទអណងបាទបាទមកពីបែបតាសវណ្ណហ្នឹងទៅបំបីឆ្នាំងបាយគាត់ណាព្រោះឆ្នាំងបាយហ្នឹងធំហ៎បងប្អូនណាមួយឆ្នាំគាត់ធ្វើម្ដងបងប្អូនមួយឆ្នាំគឺប្រមូលលុយម្ដងឥឡូវយើងបន្តអេអត់ព្រមចាញ់ឯងណាបន្តវគ្គហ្នឹងគឺវគ្គវៃពិសេសបោកអាក្រាតអំពីឧបាយកលរបស់អាមសៀសំរងស៊ីពីរឿងផែនការគាត់ទៅជួបជុំគ្នានៅសហរដ្ឋអាមេរិកតាមខែធ្នូនេះគ្មានអីទេក្រៅពីរឿងទៅប្រមូលលុយបងប្អូនហើយបងប្អូនខ្មែរដែលនៅក្រៅប្រទេសបងប្អូនសុំឆ្លាតវៃឡើងណាឈប់ទៅជឿខ្ញុំទៅប្រជុំក៏ទៅចោះខ្ញុំមិនខ្វល់ទេតែសុំកុំឲ្យលុយគាត់បានអត់យេអីមកភ័យខ្លាចសំរងស៊ីនឹងវាក្រណាស់ទៅអីទុកលុយហ្នឹងណាជួយបងប្អូនខ្លួននៅស្រុកខ្មែរនេះវាប្រសើរជាងនឹងបើចង់ជួយជាតិចង់ជួយប្រជាពលរដ្ឋខ្មែរមានចដូនមួយមានបកើតមានចទួតមួយមានអ្នកចិត្តខាងណានៅក្នុងភូមិក្រីក្របងប្អូនជ្រើសរើសមកគ្រួសារពីរគ្រួសារផ្ញើលុយនោះ4-500ដុល្លារដែលដាក់ស្រោមសម្បត្តិឲ្យអាមសៀសំរងស៊ីហ្នឹងណាផ្ញើមកឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកវិញវាប្រសើរជាងបងប្អូនឯកភាពអញ្ចឹងដែរអត់កុំយកលុយទៅជះចោលឲ្យអាមសៀសំរងស៊ីហ្នឹងណាវាមិនកប់បីនឹងមនសិការរបស់ខ្លួនទេហើយកុំគិតតែខ្លួនឯងនឹងស្នេហាជាតិណាតតែដាក់សមសម្បត្តិយកទៅឲ្យសំរងស៊ីហ្នឹងទើបហៅស្នេហាជាតិអញ្ចឹងហ៎មិនទេប្រាប់តអាមសៀសំរងស៊ីវិញថាអត់ទេខ្ញុំស្នេហាជាតិតែខ្ញុំអត់ឲ្យលុយលោកឯងទេមិនចាំបាច់ទារលុយខ្ញុំបងប្អូនអត់ចេះតវ៉ាទេអ្ហ៎សាក់តវ៉ាអញ្ចឹងមើលទៅប្រជុំទៅលោកឯងជាប្រធានគណៈបកលោកឯងត្រូវចេញលុយចង់ឲ្យចេញលុយកប៉ាល់ហោះឲ្យបងប្អូនទៀតហ្នឹងមិនត្រូវចេញលុយផ្ទះសំណាក់
សន្តាគារឲ្យបងប្អូនទៀតចេញលុយខ្លៃបាយឲ្យបងប្អូនទៀតពីព្រោះអានឹងផលប្រយោជន៍របស់សំរងស៊ីដែរមិនចឹងអើបើថាបងប្អូនបងលុយដេញតុងទីនណាអាយ៉ាអានឹងមិនដឹងទេមានបងប្អូនខ្មែរមួយចំនួនឲ្យលុយគឺឲ្យទៅសំរងស៊ីអត់មានចេតនាចង់បានទូនាទីតំណែងអីទេតែមានមនុស្សខ្មែរមួយចំនួនទៀតឲ្យលុយទៅសំរងស៊ីគឺដើម្បីទិញតំណែងយល់ដែរទេពេលសំរងស៊ីឈ្នះខ្លួនហ្នឹងគឺថាមានតំណែងជារដ្ឋមន្ត្រីជាតំណាងរាជារដ្ឋលេខាធិការជាឧបនាយករដ្ឋមន្ត្រីជាទេសរដ្ឋមន្ត្រីជាស្អីទៀតប្រធាននាយកដ្ឋាននេះអគ្គនាយកនោះផ្កាយប៉ុណ្ណេះផ្កាយប៉ុណ្ណោះច្បាយខេត្តនេះច្បាយខេត្តនោះអីអញ្ចឹងទៅអាហ្នឹងខ្ញុំក៏មិនដឹងធ្វើម៉េចទេបងប្អូនចង់បានតំណែងក៏ចេះតែបងបន្តទៅក៏ប៉ុន្តែឲ្យបងប្អូនបងឲ្យបាន50ឆ្នាំទៀតក៏នៅតែបងប្អូនអត់បានតំណែងនោះទេតុងទីនដែលបងប្អូនខំបងនោះណាមេស៊ីដាច់ហើយមេអត់សងវិញទេបងប្អូនជឿកុំសង្ឃឹមឲ្យសោះចេះឆ្ងល់ណាមើលប្រិមិត្តជួយឆ្លើយម្នាក់ម្នាក់សិតតាឌៀលស្រុកខ្មែរចេះអញ្ចោះសត្វតថាស្រុកខ្មែរនឹងវិវេតនីណាវាមិនដូចនៅបារាំងទេវាមិនដូចនៅអាមេរិកទេវាមិនដូចនៅអូស្ត្រាលីទេក៏ប៉ុន្តែម្នាក់ម្នាក់សត្វតែចង់មកធ្វើមន្ត្រីស្រុកខ្មែរអានឹងយ៉ាងម៉េចចាបងប្អូនបងប្អូនជួយឆ្លើយតិចមើលសំណួរនឹងខ្ញុំសុំសួរមួយហ្មងសួរត្រង់អញ្ចឹងណាមួយមួយសត្វតថាស្រុកខ្មែរនឹងបបាក់រស់រត់ចោលស្រុកខ្មែរដសារស្រុកខ្មែរនឹងវាអើវិជ័យវាដេរឆានក៏ប៉ុន្តែម្នាក់ម្នាក់ចង់មករស់នៅស្រុកខ្មែរហើយមិនមែនមករស់ធម្មតាទេចង់មកត្រួតក្បាលខ្មែរទៅទៀតហើយតែឯងមកចង់ត្រួតក្បាលខ្មែរធ្វើអីមានប្រយោជន៍អីគេតែឯងស្អប់ស្រុកខ្មែរណាស់តែឯងថាស្រុកខ្មែរនឹងវាអន់ណាស់វាអត់ដូចនៅក្នុងទេមិននៅងាប់នៅក្នុងអបាត់ទៅពេលមិនយល់តែមិនដែរចំពោះសំណួររបស់ខ្ញុំបងប្អូនអាចឆ្លើយបានអត់យើអត់យល់កន្លែងហ្នឹងណាសុំសួរប៉ុណ្ណឹងណាបើបងប្អូនចេញសូសុនតារាក្តីអាឡុងក្តីណានាងសំអាតឈុនក្តីអីក្តីជួយចេញសូហ្នឹងមកហើយពួកអ្នកហ៊ានស្បត់ទេហ៊ានស្បត់ឲ្យរន្ទះបាញ់ងាប់ទេហ៊ានតែអត់ដែលថាឯងទាំងអស់គ្នាហ្នឹងមិនចង់បានតំណែងហ៊ានស្បាត់ដែរឬមួយក៏មិនហ៊ានចឹងបបួលនែឯងចឹងហ៊ានឯអាសូនតារាក៏ដែរហើយហ៊ានស្បាត់ប្រមាណមកថាអញអត់ចង់បានតំណែងទេបើសំរងស៊ីឈ្នះបើអញចង់បានតំណែងសូមបើអញរន្ទះបាញ់ឲ្យអញធ្លាក់យន្តហោះឲ្យងាប់ហើយហ៊ានឯហ៊ានស្បាត់ចឹងឯពួកឯងទាំងអស់គ្នាហ៎ពួកអាចកែវិញ្ញាណជាតិទាំងអស់គ្នាអញមិនជឿ
តែបើអង្គព្រុកប្រាយើងពិសេសតួអង្គអាតាសវ័តនេះអញបានស្បត់ច្រើនដងហើយថាអញធ្វើរងថ្ងៃនេះអញស្រេចរងថ្ងៃនេះអញអត់ចង់បានអីទាំងអស់កុំថាអញចង់បានតំណែងតំណាងអីអត់ទេណាអូនឲ្យអញក៏អញអត់យកដែរនិយាយឲ្យត្រង់ចឹងមកឯងទោះជាសម្ដេចនាយករដ្ឋមន្ត្រីលោកថាអឺអាសវ័តហ្នឹងលយអាណែធ្វើរដ្ឋមន្ត្រីនេះឬក៏រដ្ឋលេខាធិការនោះអត់ទៅវិញតែមិនជឿអត់ធ្វើឯងមិនទទួលហ្មងឆ្អែតឆ្អន់ហើយខ្ញុំបានបំរើប្រទេសជាតិខ្ញុំគ្រប់គ្រាន់ហើយខ្ញុំបានបំពេញកាតព្វកិច្ចរបស់ខ្ញុំជាពលរដ្ឋខ្មែរបំរើជាតិរបស់ខ្ញុំគ្រប់គ្រាន់ហើយខ្ញុំត្រូវការសម្រាប់ខ្ញុំសុំត្រឹមតែប្រោកប្រាជ្ញប៉ុណ្ណឹងបានហើយខ្ញុំអត់ចង់បានតំណែងដោយពួកអស់លោកឯងទេពួកអស់លោកឯងស្បាត់ដូចខ្ញុំអត់ខ្ញុំស្បាត់ឲ្យខ្ញុំស្លាប់តៃហោងទៅបើសិនជាខ្ញុំមានចេតនាចង់បានតំណែងស្អីមួយពីCVP ខ្ញុំអត់ទេពីរដ្ឋាភិបាលក៏អត់ដែរខ្ញុំមិនសារបញ្ជាក់ច្រើនដងទេបងប្អូនអាចនៅចង់ចាំបានណាមនុស្សបោះ CPP ជាច្រើនបានចេញឡាយសូជេខ្ញុំណាមកបងមានចាំឆ្លើយមើលហើយមនុស្សមានឋានៈខ្ពង់ខ្ពស់នៅក្នុងសង្គមនេះទៀតជាមនុស្សខ្ពង់ខ្ពស់នៅក្នុង CPP ទៀតខ្ញុំសុំរក្សាមិនបញ្ចេញឈ្មោះចេញមុខមកជេងថាខណ្ឌសវណ្ណហ្នឹងឯងបងប្អូននៅចាំបានអត់ម៉ានខែមុនហ្នឹងចាំបានទេនៅណាគេនោះមែនទូចណាអញ្ចឹងខ្ញុំនឹងធ្វើអីយ៉ាងងាកមកជំហៀងទៅ CPP គេជេរមិនអីងាកមកជំហៀងទៅខាង CNP គេជេរមិនអីហើយខ្ញុំទៅច្រកណាអត់បញ្ហាទេខ្ញុំនៅរាប់រងបានទាំងណែខាងណាចង់ជេរខ្ញុំជេរទៅអត់បញ្ហាព្រោះជុងកាលខ្ញុំលើកពីរឿងបញ្ហាសង្គមវាប៉ះពាល់ដល់ពួកគេផលប្រយោជន៍ពួកគេអញ្ចឹងគេអត់សប្បាយចិត្តគេថាឯងហ្នឹងសំរាំងស៊ីគេថាខ្ញុំហ្នឹងមានចរិតសំរាំងស៊ីបាទនេះបងប្អូនមិនមែនមនុស្សទូតាទេណាតែយើងមិនខ្វល់ទេពីព្រោះយើងធ្វើគឺអត់ចង់បានអីផងលុយយើងមានចៃបាយខ្ញុំមានហូបសំខាន់ឲ្យតែប្រទេសនេះមានសុខសន្តិភាពបានប្រប៉ុណ្ណឹងថ្ងៃនេះខ្ញុំចេះរស់ហើយបាត់ដៃខ្ញុំទាំងគូនេះខ្ញុំរស់បានខ្ញុំរស់បានតាំងពី79មកខ្ញុំរស់បានរឿងអីសម័យឥឡូវ2018ខ្ញុំរស់មិនបានធូរនេះផោមសេះយ៉ាអូនវាអីច្បាស់អូថ្ងៃនេះលុយក្រាលនៅពីពេញផ្ទៃប្រទេសឬនឹងវាជាការពិតណាបងប្អូនណាអញ្ចឹងណាបងប្អូនដែលនៅក្រៅប្រទេសដែលទៅរងចាំទទួលសំណាងស៊ីបើបងប្អូនកុំដាក់លុយឲ្យសំណាងស៊ីខ្ញុំជូនពរឲ្យបងប្អូនមានអាយុវែងសុខភាពល្អហើយប្រឆាំងចោះខ្ញុំអត់ខ្វល់ទេធ្វើម៉េចបើបងប្អូនប្រឆាំងទៅហើយ
គាត់ថាសុំបងថាកុំដាក់សុំសបុតឲ្យអាមសៀសំរងស៊ីបានដែរឬទេសាវីថានិយាយជាន់ដានហើយជាន់ដានរឿងអីអូនស្អីគេជាន់ដានអូខេយើងអត់ចង់ឃើញព្រឹត្តិការណ៍បែបនេះនៅក្នុងកិច្ចប្រជុំម្ដងទៀតឡើយនេះបងប្អូននេះមើលនេះនេះសំរបត់ឡាផ្លុកបងប្អូនគឺសំរបត់អីចង់ថតជាមួយនឹងសំរងស៊ីកុំភ្លេចស្រោមសំបត់តម្រាំជួរកាញ់ស្រោមសំបត់ដាក់បាក់អាវផ្លុកណោះមើលម្ដងទៀតណាសោយបត់ណាបាប់សោមសបត់ប្តីមួយទៀត2អូដាក់បាក់ហើយឡោកឃើញដែរទេអាហ្នឹងមើលច្បាស់បោះនាងកិច្ចឡាងវីដេអូហ្នឹងបោះនាងកិច្ចឡាងអានឹងវាចឹងយើងអត់ចង់ឃើញអារូបភាពអញ្ចឹងបងប្អូនយល់ដែរទេបងប្អូននៅក្រៅស្រុកបងប្អូននៅក្នុងស្រុកនៅស្ងៀមយើងចាំតាមដានទាំងអស់គ្នាបងប្អូនចាំតាមដានមើលវាគង់តែមានផ្លត់ទេទោះជាវាប្រកែលក្ខយ៉ាងម៉េចក៏គង់តែមានផ្លត់ធ្លាយវីដេអូអារឿងដាក់លុយនឹងឲ្យសំរងស៊ីដែរព្រោះម្ដងនេះជួបធំហ្នឹងគេថាគេជួបប្រជុំខ្នាតពិភពលោកតែឥឡូវគោលដៅរបស់គាត់គឺយកលុយនឹងមួយហើយទី2គោលដៅទី2របស់អាមសៀសំរងស៊ីគឺអីគេគឺទៅដណ្ដើមយកអំណាចបកពីកំសខាខ្ញុំទាយហើយអង្គប្រុសប្រាយរបស់យើងសូមធ្វើការទូទីថាសន្និបាតពិភពលោកខ្នាតពិភពលោកដែលសំរងស៊ីអំពាវនាវទៅធ្វើនេះពេលនោះគាត់នឹងរៀបចំឲ្យមានការបោះឆ្នោតដើម្បីជ្រើសរើសគាត់ធ្វើជាប្រធានបកក្នុងពេលដែលកឹមសុខាមិនទាន់ចេញពីគុកគាត់ដឹងសំរងស៊ីគាត់ដឹងខ្ចល់ថាកឹមសុខាអាចនឹងរួចពីគុកតែមិនដឹងថ្ងៃណាអញ្ចឹងសំរងស៊ីមានចេតនាច្បាមយកអំណាចបកឲ្យបានមុនពេលកឹមសខាចេញពីគុកនេះគឺជាការទុះទាយរបស់អង្គប្រុសប្រាជ្ញយើងបងប្អូនចាំមើលថាត្រូវឬមួយក៏មិនត្រូវបើសំរងស៊ីចង់ឈ្នះការទុះទាយរបស់អង្គប្រុសប្រាជ្ញទី1សំរងស៊ីមិនត្រូវប្រមូលលុយពីបងប្អូនទេនេះ1ទី2សំរងស៊ីមិនត្រូវធ្វើបកប្រហាឡើយមិនត្រូវធ្វើការបោះឆ្នោតដើម្បីជ្រើសរើសតំណាងគណៈបកស្អីគេនោះគឺអត់ដែរអាហ្នឹងបើសិនជាលោកឯងនឹងចង់
ចង់ឈ្នះមាត់អង្គពុកប្រាជ្ញយើងដើម្បីឲ្យអង្គពុកប្រាជ្ញរបស់យើងទីខុសតែយើងសង្ឃឹមថាមិនលោកឯងមិនហ៊ានធ្វើឲ្យទំនាយរបស់ខ្ញុំខុសហ៎ត្រូវតែត្រូវយ៉ាងម៉ងបងប្អូនជឿតែខ្ញុំទាយម្ដងនេះត្រូវទៀតតែអត់90%ខ្ញុំហ៊ានទានាខ្ញុំទុកឲ្យ10%ខុសចុះម្ដងទៀតហ៎ខ្ញុំទាយសន្និបាតនោះសំដៅទី1គឺប្រមូលលុយគោលបំណងទី2គឺសំរងស៊ីនឹងរៀបចំធ្វើការបោះឆ្នោតដើម្បីឲ្យសមាជនោះឬក៏កិច្ចប្រជុំនោះលើកដំកើងគាត់ឲ្យคล้ายទៅជាអ្នកដឹកនាំបកដល់ពិតប្រាកដពេលនោះគេអាចប្រើរូបភាពថាជាប្រធានស្ដីទីអញ្ចឹងបងប្អូនចាំមើលណាគេនឹងប្រើរូបភាពថាសំរងស៊ីនឹងជាប្រធានស្ដីទីដឹកនាំបកបណ្ដោះអាសន្នសិនជំនួសឲ្យកឹមសុខាគាត់នឹងប្រើរូបភាពហ្នឹងបងប្អូនចាំមើលមិនជឿដល់អញ្ចឹងទៅគាត់ថាអូខេហេសមរភាពជ្រើសតាំងគាត់បោះឆ្នោតជូនគាត់ឃើញទេអូពេលនោះលុយមកតង្គិបតង្គិបបណ្ដោយកឹមសុខាដេកយំទៅពេញនៅមានទៀតចង់ផ្លិចខ្ញុំសង្ឃឹមថានឹងគ្មានវត្តមានកម្មមនោវិជ្ជាយ៉ែងពុនរិទ្ធក្នុងកិច្ចប្រជុំនោះឡើយបងប្អូនជឿថាចង់អត់ឆ្លើយខ្ញុំជឿជាក់ថាកិច្ចប្រជុំនៅអាមេរិកនោះនឹងគ្មានវត្តមានពួកកម្មសុខានិយមចូលរួមទេវាអត់មានឃើញកលាអីសោះវាអត់មានឃើញកលាអីសោះអញ្ចឹងបងប្អូនចាំមើលវាហែកហួរគ្នាល្អមើលណាវាហែកហួរគ្នាល្អមើលពេញអាមេរិកហ្នឹងភាសាទៀតណាបងប្អូនចាំមើលកម្មមនោវិជ្ជាកម្មសុខាប្រកាសជាប្រតិកម្មនឹងរង្គើរង្គើពិភពលោកភាសាទៀតណាដោយសារតែដណ្ដើមឆ្អឹងខ្មោចបាក់ដោយសម្ដេចលោកប៉ានពូលអញ្ចឹងអូខេឥឡូវខ្ញុំសុំបង្ហាញទិសមួយទៀតដល់អស់លោកបងប្អូនដែលប្រឆាំងនៅឯបរទេសក៏ដូចជាបងប្អូនខ្មែរដែលនៅតែតាមគាំទ្រសង្គ្រោះជាតិខ្ញុំសុំជូនយោបល់មួយបើសិនជាបានទៅប្រជុំអញ្ចឹងក៏ទៅប្រជុំទៅក៏ប៉ុន្តែបើសិនជាសំរងស៊ីគាត់ទាមទារឲ្យមានការបោះឆ្នោតជ្រើសរើសតំណាងស្អីគេនោះដែលមានគាត់ជាអ្នកឈរឈ្មោះហ្នឹងគឺថាសុំបងប្អូនកុំបោះឆ្នោតអីហើយគួរតែបងប្អូនទាំងអស់គ្នារួមគ្នាលើកយោបល់ថាអញ្ចឹងវិញក្នុងអង្គប្រជុំហ្នឹងលើកថាម៉េចលើកថាណែលោកប្រធាន
ឥឡូវយើងបានជាចូលមកប្រជុំគ្នាបានជុំគ្នាមកគប់ទ្វីបអញ្ចឹងហើយឥឡូវយើងឈប់យើងឈប់នាំគ្នានឹកអាសង្គ្រោះជាតិនឹងតទៅទៀតទៅបានអត់បំភ្លេចវាចោលទៅហើយយើងបង្កើតបាក់មួយផ្សេងទៀតមកដាក់ថាឈ្មោះស្អីវិញទៅណាបកប្រជាធិបតេយ្យអីចឹងទៅឧបមាឲ្យគ្លេតរមាត់ចឹងទៅពួកឯងវិញចូលឬក៏បកអ្នកស្នេហាជាតិទៅខ្ញុំដាក់ឲ្យខ្ញុំឲ្យពាក្យពីរហ្នឹងដាក់ឈ្មោះពីរហ្នឹងមកបងប្អូនយល់ទេបង្កើតបកថ្មីមួយទៅបបួលសំរងស៊ីឲ្យបង្កើតបកថ្មីមួយទៅហើយឲ្យសំរងស៊ីហ្នឹងកុំឲ្យលូកលាន់ពីពួកគាត់ជាតន់ដិតហើយពួកអា118អ្នកហ្នឹងគឺឲ្យនៅសង្ងំឲ្យស្ងៀមទាំងអស់ទៅជ្រើសរើសអ្នកផ្សេងដែលមិនមានពាក់ព័ន្ធនឹងច្បាប់ហាមឃាត់ឲ្យដឹកនាំបកថ្មីនោះហើយធ្វើចលនាចាប់ពីពេលនេះតទៅដើម្បីឈានទៅដល់ការបោះឆ្នោតឆ្នាំ2022ឃុំសង្កាត់ណាបងប្អូនយល់អត់ខ្ញុំឲ្យយោបល់អញ្ចឹងហើយសូមសួរលោកខាង CP តើអញហ្នឹងអីចាអីឡើងទីប្រឹក្សារបស់អរិញសង្គ្រោះជាតិពីអង្កាលអត់ទេយើងមិនមានចេតនាអីចង់បង្រៀនបដៅបងប្អូនទេណាតែខ្ញុំគិតថាបើធ្វើអញ្ចឹងសំឡេងប្រឆាំងវានឹងល្អតែបើធ្វើតាមស្ទីលសំរងស៊ីគឺជាការខាតបង់ពេលវេលាអត់ប្រយោជន៍បាទលោកប៊ុននេះមានប្រសាសន៍ត្រូវហើយដាក់ឈ្មោះទី1ខ្ញុំឲ្យឈ្មោះសមគណៈបកប្រជាធិបតេយ្យគ្លីតែប៉ុណ្្នឹងបានទេព្រោះអស់លោកស្រឡាញ់ពាក្យប្រជាធិបតេយ្យហ្នឹងណាមួយទៅបើមិនស្រឡាញ់ពាក្យហ្នឹងទេបងប្អូនដាក់ឈ្មោះមួយទៀតទៅព្រោះបងប្អូនចូលចិត្តពាក្យហ្នឹងដែរដាក់ឈ្មោះថាគណៈបកអ្នកស្នេហាជាតិដាក់មួយទៀតទៅពីរហ្នឹងបងប្អូនជ្រើសទៅណាមួយណាក៏បានដែរកុំតែយកបកសង្គ្រោះជាតិយកមកប្រើទៀតយល់អត់បង្កើតបកថ្មីទៅអូខេបងប្អូនឯកភាពដែរអត់ក្នុងការដែលអង្គប្រុសប្រាជរបស់យើងផ្ដល់អនុសាសន៍អញ្ចឹងតែវាត្រូវប្រឆាំងជាមួយនឹងផែនការរបស់សំរងស៊ីហើយតែបងប្អូនត្រូវតែតស៊ូមតិសំខាន់លើមតិភាគច្រើនបើមតិភាគច្រើនក្នុងអង្គសមាជឬក្នុងសន្និសិទនោះក្នុងសន្និបាតនោះច្រឡំសំទោសមិនសន្និសិទទេសន្និបាតនោះភាគច្រើនទាមទារឲ្យបង្កើតគណៈបកថ្មីទៅទាមទារសាររងមើលមិនដែរដើម្បីឈានទៅការបោះឆ្នោតនៅចិញ្ចុំជើងមកកន្លែងដោយអាមសៀសំរងស៊ីនេះបងប្អូនខាតបងពេលវេលាឥតប្រយោជន៍ទេយល់នៅហើយបើថាប្របាក់ពេកណាខ្ញុំមានច្រកមួយទៀតឃើញខមមិនបោះម៉េងមិញកន្លែងឃើញខមមិនហ្នឹងក៏នឹកឃើញច្រកមួយទៀតបងប្អូនប្រមូលលុយឲ្យបានច្រើនណាអាចថាបានពលានដុល្លារអីចឹងណាដាក់ស្រោមសម្បត្តិយកទៅឲ្យសំរងស៊ីហើយសាពះអំបរគាត់ឲ្យកុំឲ្យគាត់លូកដៃធ្វើនយោបាយទៀតគាត់សម្រាក់ទៅយកលុយទៅទិញគាត់ណា
ព្រោះពួកគាត់ស្រឡាញ់លុយបានតែទេអាវិធីហ្នឹងបើទៅនិយាយមកទៅទេមួយគាត់ហេតុស្អីគាត់ប្រមតែបើឲ្យលុយគាត់ហេតុស្អីសំស៊ីប្រមដើរចេញប្រមឯកភាពតាមឲ្យបងប្អូនប្រកាសបាក់ថ្មីបងអញ្ចឹងលោកប្រធានអើយអេដាមអើយលោកសម្រាក់ទៅណាលោកសម្រាក់ទៅពីព្រោះលោកជាតន់ដិតសូមលោកទុកឱកាសឲ្យកុលបុត្រខ្មែរដែលចង់ប្រឆាំងអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យផ្សេងដតៃទៀតឲ្យគេដឹកនាំប្រឆាំងម្ដងទៅបានអត់ឥឡូវជូនលោកមួយលានដុល្លារទៅណាគេលុយដាក់សោមស្ពតណាវិធីនេះល្អហ៎វិធីនេះសមហ៎ពួកបើឲ្យលុយសមនឹងស៊ីប្រហែលជាអាចគាត់ញញឹមគាត់គិតគាត់ឆ្លងថ្លែងហេអញធ្វើដើម្បីលុយដែរឥឡូវបានលុយមកដល់ហើយបាទលឹមហូបម៉េងសួរថាសួរសំស៊ីមើលលក់ថ្លៃម៉ាបាទគេលុយគ្នាមកបើអាចសួរគាត់ទេបងមកលោកប្រធានឯងត្រូវការប្រមាណលានមានប្រសាសន៍មកថ្លែងវាចាមកហើយបងប្អូនអង្គាសលុយគ្នាទៅមូលនិធិមួយដើម្បីជូនលោកប្រធានឲ្យឲ្យឈប់លូកលាន់ហើយបងប្អូនរៀបចំជាគណៈបកប្រឆាំងថ្មីមួយហក់ចូលមកបើចុះបញ្ជីឈ្មោះនៅក្រសួងមហាផ្ទៃអីយ៉ាងហំហែងមានអីបាឲ្យសុនដារាធ្វើដឹកនាំធ្វើប្រធានបកទៅមេឃសវណ្ណរាអីមេវណ្ណរាដឹងជាប់ក្នុង118អត់អត់ដឹងហងអូខេមិនដែរណែបងប្អូនណាបងប្អូននៅឯក្រៅប្រទេសនៅកាណាដាណាចំណូលនេះរដីក្តីអីក្តីណានាងណានាងនេះអូច្រើនណាបាទខាងអូស្ត្រាលីណាហុងលីមកអីបាត់ហ្នឹងសាក់លបងមើលអង្គាសលុយហើយយកលុយដាក់ឲ្យគាត់ត្រង់ត្រង់ហ្មងបាទនិយាយរឿងលុយកាក់តថ្លៃនយោបាយជាមួយនឹងសំនឹងស៊ីត្រង់ត្រង់ហ្មងបងឲ្យគាត់ដើរចេញទៅណាហើយបងប្អូននាំគ្នាដឹកនាំមកប្រឆាំងខ្ញុំគ្រប់គ្រងវិធីនេះអេជំរឿមានច្រើនអូខេមើលបងប្អូនប្រិយមិត្តទាំងអស់គ្នាឯកភាពដែរអត់ខ្ញុំគិតថាអញ្ចឹងជំនួបនៅដើមខែធ្នូនេះបងប្អូនយកអ្វីដែលអង្គពុកប្រាក់យើងលើកទាំងប៉ុន្មានហ្នឹងយកទៅគិតពិចារណាទៅអូខេកំបងលុយឲ្យសំនាងស៊ីដោយអាសាឥតកាដោយអាសាបងមិនដែរឲ្យអាឡុងហ៎មើលអាឡុងឡុងសុគន្ធរៈមិនដែរបើឯងដឹកនាំធ្វើប្រធានបកទៅរួចអត់ណាមើលទៅឯងដូចចង់ធ្វើធំហ៎តែបើទៅមួយមកសុនដារាទេសុនដារាកាងយកបាត់ហ៎លុយក៏យកអំណាចក៏យកអាណាគេឲ្យលុយក៏យកអំណាចក៏យកអាណាគេឲ្យហើយបងប្អូនសន្យាឲ្យគាត់ទៅដាក់ឲ្យគាត់ហ្មងមិនឲ្យមិនលៀនដាច់មុខទេមួយឆ្នាំគេលុយជូនគាត់មិនលៀនគាត់នៅស្ងៀមទៅសុំប៉ុណ្ណឹងបានអត់លោកប្រធានមួយឆ្នាំមិនលៀនមួយឆ្នាំមិនលៀនបងប្អូនគេលុយឲ្យគាត់ទៅ
លេងអាក្បាច់ហ្នឹងវិញមើលបើមិនចឹងទេបងប្អូនចេញឲ្យរួចទេចេញឲ្យរួចទេហើយកាន់តែគៀកទៅគៀកទៅហ្នឹងណា2019 2020 21 22ដល់ពេលបោះឆ្នោតឃុំសង្កាត់ទៀតហើយចឹងតើអាចវាយអាមេឃុំមេអីគ្នានៅក្នុងស្រុកនេះគេលុយដែរទៅអ្នកក្នុងស្រុកនេះលក់គោលក់ឡានលក់អរិញនៃផ្ទះខ្លះទៅដីចំការមហិតាពីអតាលក់បញ្ជូនលុយទៅឲ្យសំរងស៊ីហើយគាត់ដើរចេញបើមិនដើរចេញទេបងប្អូនអត់បានអាតំដែងមេឃុំមេខាងនឹងទៀតទេយល់ទេជួយគ្នាក្នុងប្រទេសហ្នឹងក៏រុញលុយទៅឲ្យគាត់ដែរទៅរស់សៃហាថាឯងហ្នឹងបែកបាក់គេទៀតហើយអញនិយាយឲ្យវាបង្កើតបាក់ថ្មីបើថាអញបែកបាក់រមារបស់យោអាសៃហាហើយឈួតអីហីហើយមកឯងវាថាណាស់អញនិយាយរឿងបែកបាក់មើលបងប្អូនមើលក៏តែវាជាខមមិនចឹងកើតណាខ្ញុំទៅអត់មានបានបាយបាក់ទេនិយាយមួយថ្ងៃហ្នឹងនិយាយអង្វរសំរងស៊ីណាឲ្យគាត់ឈប់ទៅគាត់ចាស់ហើយណា70ឆ្នាំហើយតាឲ្យគាត់ចូលនិវត្តន៍ទៅដេកស៊ីប្រាក់អត្រាទៅឲ្យបងប្អូនចិញ្ចឹមគាត់ទៅណាហើយយើងនាំគ្នាដឹកនាំចលនាតស៊ូថ្មីហេវិធីនឹងល្អយោបល់ខ្ញុំដែរបើមិនចឹងទេសំនាងស៊ីទៅតកោតាមកោរហូតណារស់សៃហានោះអាសៃហាស្ងៀមមិនកើតទេវាជាមនុស្សស្អីប្រពន្ធខ្ញុំថាណែបើណែបងប្អូនជឿខ្ញុំហ៎ហើយនិយាយបងប្អូននៅក្រៅស្រុកហ៎បើបងប្អូនគិតថាប្របាក់និយាយមួយសំនឹងស៊ីបងប្អូនទៅនិយាយលួចខ្សឹបនិយាយនៅចក្រានបាយជាមួយប្រពន្ធសំនឹងស៊ីខ្ញុំជឿថាប្រពន្ធសំនឹងស៊ីយកលុយហើយអាមសៀសំនឹងស៊ីនេះបើថាប្រពន្ធថាកគឺគាត់មិនហ៊ានថាខទេតែប្រពន្ធគាត់ឲ្យអង្គុយឲ្យសំនឹងស៊ីអត់ហ៊ានដេកទេបងប្អូនជឿអត់ហ៊ានឈរទេត្រូវតែអង្គុយឲ្យដល់គ្នាលួចទៅនិយាយជាមួយជីឡុងស៊ូមារ៉ាទៅប្រាប់ថាឲ្យឈប់ហើយថាយកលុយហើយនិយាយយើងលេងក្បាច់នឹងវិញទៅវាអញ្ចែបងប្អូនពីព្រោះមនុស្សហ្នឹងធ្លាប់លក់ខួរនយោបាយហេតុអីបានជាយើងបបួលបងប្អូនឲ្យទិញក្បាលសំរងស៊ីហេតុអីព្រោះសំបីតែលោកនាយករដ្ឋមន្ត្រីក៏ធ្លាប់ជួលសំរងស៊ីបានដែរមិនមានវីដេអូហ្នឹងឯងបោះឲ្យអ៊ំមកខ្វាច់ទៀតមកវីដេអូសម្ដេចលោកពូលមិញហ្នឹងលោកពូលថាណែ2006លោកធ្លាប់ជួលសំរងស៊ីឲ្យកែរដ្ឋធម្មនុញ្ញពី2/3មក50+1បងប្អូនមានចាំឯងចាំឬមិនក៏មិនចាំបើចាំសូមខមមិនមួយមកអ ញ្ចឹងវាអត់ចម្លែកទេសំរងស៊ីខួរក្បាលគាត់នេះធ្លាប់ឲ្យតើបានលុយធ្វើស្អីក៏បានដែរចង់ឲ្យគាត់ជុំក៏ជុំបានដែរច
ង់ឲ្យគាត់ធ្វើគោគាត់ធ្វើគោបានចង់ឲ្យធ្វើកបីគាត់ធ្វើកបីបានភ្លាមយកលុយទៅទិញក្បាលសំរងស៊ីទៅជឿខ្ញុំបងប្អូនសម្ដេចលោកជាទិញសំរងស៊ីបានឬអីបងប្អូនទិញសំរងស៊ីមិនបានមិនក៏បងប្អូនមិននឹកឃើញអាវិធីហ្នឹងឥឡូវខ្ញុំនឹកឃើញអូលោកម្ចាស់ហើយមិនដឹងជាវាមានបនបារមីអីបានមកចូលមកសន្ធិទ្ធខ្ញុំឲ្យខ្ញុំនឹកឃើញវិធីហ្នឹងវិធីហ្នឹងខ្ញុំមិនដែលនឹកឃើញទេណាតាំងពីចេះលេងអង្គពុប្រាច់ហ្នឹងមកជាងមួយឆ្នាំមកហើយណាសម្ដេចលោកធ្លាប់ទិញទឹកចិត្តអើទិញខួរមិនមែនទិញទឹកចិត្តទេទិញខួរក្បាលសំរងស៊ីបានរឿងអីបងប្អូនទិញសំរងស៊ីមិនបានទិញក៏ទៀតទៅទិញម្ដងទៀតមើលខ្ញុំជឿថាបានបងប្អូនសាអត់និយាយលេងទេនិយាយមែនណាហើយមិនមែននិយាយឌឺដងទេនិយាយដើម្បីប្រទេសជាតិដើម្បីឲ្យបងប្អូននឹងវាបានប្រឆាំងពួកអត់ប្រឆាំងវាអត់បានស្រុកខ្មែរយល់ធ្វើម៉េចឥឡូវបើសង្គមយើងវាត្រូវសេរីពហុបកអញ្ចឹងហើយបាទត្រៀមលុយបាទលោកសីហាគាត់មានប្រសាសន៍គាត់ត្រៀមលុយទិញវាទៅបាទទិញមានស្អីប្រហាក់សម្ដេចយុតាម្នាក់ឯងលោកទិញបានហើយបងប្អូនរាប់ម៉ឺនរាប់សែនអ្នកនៅអាមេរិករឿងអីទិញបានកម្លាំងសាមគ្គីជាធំតាអាយ៉ាកម្លាំងសាមគ្គីជាធំទៀតអេអានេះនិយាយយកការពិតណាបាយឲ្យមេរកឃើញនៅតារាបាក់វីដេអូនឹងមានខ្ញុំចង់ចាក់បន្តិចសំដីប្រសាសន៍របស់សម្ដេចញូបាទដល់ម្លឹងផងឲ្យមានបារមីអេខ្ញុំមានគ្រូបាជាខ្ញុំណាមិនអត់ទេខ្មែរណាខ្ញុំមិនមែនកាន់អានឹងគេថាមិនមែនប្រពុតសាសនាទេណាប្រម៉ាញ់សាសនាជំនឿបែបប្រម៉ាញ់សាសនាណែមកខាងពីទេវតានៅថែរក្សាខ្ញុំនៅលើស្មាខ្ញុំហើយនឹងមួយអង្គទៀតនៅទេវតាដែរនៅលើក្បាល5អង្គរកអត់តន់ឃើញអេមិនចឹងទៅណាយើងធ្លាប់ចាក់ម្ដងហើយតាហ្នឹងនៅលើអូខេតែហើយរកឃើញក៏បានរកឃើញក៏មិនដឹងធ្វើម៉េចបាទ1ដុល្លារម្នាក់មួយលានអ្នកបានមួយលានដុល្លារបាត់ហើយបាទត្រូវហើយមានអីហើយបងប្អូនដែលអូបើនិយាយពីរឿងបងប្អូនម្ចាស់ឆ្នោតក្នុងស្រុកវិញថាឥឡូវយើងនិយាយថា3លានតែសល់មួយលានចុះហ្នឹងហើយអត់ណែតាមខមមិនលោកផ្ទះល្វែងក្នុងក្រុងហ្នឹងជួយម្នាក់តែ1ដុល្លារបានមួយឆ្នាំជួយចិញ្ចឹមសំរងស៊ីទិញក្បាលសំរងស៊ីកុំឲ្យគាត់ធ្វើនយោបាយទៀតផ្ដល់ឱកាសឲ្យក្មេងចំនួនក្រោយរបស់សង្គ្រោះជាតិងើបឡើងទិញមកទិញសំរងស៊ីផងទិញឲ្យឈប់ធ្វើនយោបាយយកបលល្អមែនទែនបងប្អូនមកលៀនអ្នកបងប្អូនម្នាក់តែ1ដុល្លារទេនៅក្នុងខ្មែរក្នុងស្រុកមានរឿងអីត្រូវមិនបានហើយបងប្អូនខ្មែរនៅក្រៅស្រុកនោះជួយខ្លះទៀតមក
ណាអូខេខ្ញុំគិតថាសូមបញ្ចប់តែប៉ុណ្្នឹងតែចុះព្រោះថាឥឡូវនេះវាម៉ោង9 5នាទីហើយបាទប៉ុណ្្នឹងចុះណាក្នុងវគ្គទី2ដែលវាដាច់នេះសូមប៉ុណ្្នឹងចុះព្រោះវាអត់មានឬអីត្រូវយើងត្រូវថ្លែងទៅទេតាដែលទេណាជុំវិញប្រធានបទហ្នឹងបាទអុកម៉ៅថែម118ដុល្លារទៀតអូខេតែអញ្ចឹងបានចិត្តងប់បាទចុះអញ្ចឹងធ្វើម៉េចឥឡូវបងប្អូនបើយើងមិនទិញគាត់អញ្ចឹងគាត់នៅតែកកោបាទហើយដល់កកោទៅវាអាចលនាប្រឆាំងហ្នឹងវាទៅរញ៉ៃរញ៉ៃហ៎បងប្អូនខ្ញុំអត់ចង់ឲ្យអាចលនាប្រឆាំងហ្នឹងវារញ៉ៃរញ៉ៃអញ្ចឹងទៀតទេណាប្រមមយើងរៀបចំរចនាសម្ព័ន្ធរៀបចំយុទ្ធសាស្ត្រប្រយុទ្ធថ្មីអូខេបាទហើយហើយសាក់លបងយកអ្វីដែលខ្ញុំផ្ដាំផ្ញើជូនជាយោបល់នេះយកទៅគិតពិចារណាផងទៅចុះណាបាទហើយសូមជម្រាបលាហើយ